អញ្ចឹងបានខ្ញុំចេះតែនិយាយលេងណាខ្ញុំចេះតែនិយាយថាគ្មានអីឈឺក្បាលស្មើនឹងស្ដាប់អមតៈវិជ្ជាប្រវត្តិទេបងប្អូនឈឺក្បាលបើថាថ្ងៃណាអារម្មណ៍ល្អឲ្យល្អទៅបងប្អូនកុំលោកស្ដាប់អមតៈវិជ្ជាប្រវត្តិនឹងឈឺក្បាលភ្លាមហ្មងថាធុលធ្រាល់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 ប៉ិនមើលតែធុលធ្រាល់ធុលធ្រាល់ហ្នឹងណាសឹកតែនៅក្នុងសណាញ់ហើយសណាញ់កលាឡើងមមមហើយត្រួតត្រាត្រួតត្រាតែក្នុងកលាហ្នឹងយើងត្រូវទៅចេះយើងត្រូវទៅចុះជួនកាគេមានមេគេមួយទៀតណានៅក្នុងនោះឲ្យយបល់យើងត្រូវទៅចេះយើងត្រូវទៅចុះប៉ិនដូចមេកាឌីបងប្អូនហើយខ្ញុំមិនដែលដឹងថាកាឌីវាមានមេរបស់វាទេកាឌីទូចទូចមេវាវាប៉ិនមេដៃបងប្អូនប៉ិនមេដៃឡើងចង់ប្រវែងមកចង្អុលដៃហើយប៉ិនមេដៃម៉ាក់ម៉ាក់តបោកមានមេកាឌីមួយខ្ញុំចេះតែឆ្ងល់ឲ្យកូនកាឌីវាគ្រប់មេកាឌីវាម៉េះគ្រប់ណាស់បងប្អូនអើយនិយាយពីនៅលើតំបោកជ្រៅហើយទៅដល់ផ្ទះរបស់វាហ្នឹងវិឡារបស់មេកាឌីហ្នឹងគឺខុសគេហ្មងជីកជីកទៅដល់ឃើញដីកាយរាវហ្មងល្មៀលប៉ប៉ប៉ទៅក្រោយកន្លែងឃើញទៅយើងធ្លាប់ឃើញអានេះវិឡារបស់មេកាឌីនេះអញ្ចឹងទៅកាយមើលបងប្អូននិយាយពីដីស៊ីធំប៉ុណ្ណាណៃអកចាខែក្តៅប៉ុណ្ណឹងបងប្អូននៅក្បែរក្បាលតំណេកវាហ្នឹងមានទឹកបងប្អូនមានទឹកទឹកមកកឡុកនិយាយពីវាលឹតហូលឹតទៀតកាឌីនឹងលឹតតែម៉េចទេបងប្អូនយកដីមកស្អីទេនិយាយពីទឹកនឹងអត់ជ្រាបហ្មងដីនឹងអត់ជ្រាបទឹកហ្មងនិយាយពីវាដាក់ទឹកមកក្លុកក្បែរក្បាលតណេកមេវានឹងស៊ីដេកស៊ីដេកនឹងនិយាយពីក្រប់ហើយដល់ធ្វើអីផងឲ្យយបល់គេធ្វើអញ្ចេះធ្វើចុះរហូតអាមេកាឌីនោះប៉ិនតែខ្លួនឯងចេញពីសបុកកាឌីនក៏រួចដែរព្រោះវាធំពេកប៉ិនមេដៃហើយផ្លូវចូលទាំងអស់រុនទុយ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 ចូលទៅកន្លែងវាហ្នឹងបានតែកូនកាឌីចូលទៅទេវាចូលចេញមកវិញអត់រួចទេហើយឲ្យយបល់គេចេញតែនេះចេញទៅនោះនិយាយពីគ្រប់អាកូនកាឌីនោះនាំទៅឲ្យស៊ីរហូតអត់ដឹងអាមេហ្នឹងវាឲ្យយបល់រឿងអីបានវាគ្រប់មេវាគ្រប់មេវាគ្រប់យ៉ាងហ្នឹងបងប្អូនណាយើងបកកើតណាពួកចលនានឹងមកណាបងប្អូនដើម្បីជួយប្រជាប្រដ្ឋកាលណាយើងបង្រៀនប្រជាប្រដ្ឋឲ្យចេះច្បាប់ចេះទម្លាប់ណាគេធ្វើអីយើងអត់កើតទេបងប្អូនមើលខ្ញុំមិញខ្ញុំចេះច្បាប់ចេះទម្លាប់គេចាប់ខ្ញុំដាក់គុកពីរដងទៅហើយបងប្អូនពិចារណាមើលឲ្យយបល់ថាបើយើងចេះច្បាប់គ្មានពីណាធ្វើអីយើងបានទេឲ្យយបល់យ៉ាងម៉េចបើខ្លួនឯងគុកដែរនេះហើយបងប្អូនចាណាមើលអញ្ចឹងបងខ្ញុំថាឲ្យដូចមេកាឌីមែននេះចេញទៅណាមិនរួចផងហើយឲ្យយបល់អាកូនចៅគេនិយាយពីក្រុមអូយចេះចោះចោះហើយក្នុងសណាញ់នឹងទុលត្រឡាច់ទុលទៅកៅទុលត្រឡាច់ទុលទៅកៅអាកូនគេនោះមានតែលោកប្រធានមួយទេបិដាប្រជាតបតៃថាអូយឈឺក្បាលអាអញឈឺក្បាលណាស់បងប្អូនណាបងប្អូនស្ដាប់គិតត្រេះរិះពិចារណាមើលមនុស្សអាចចឹងហ៎ចឹងបានខ្ញុំចង់សួរអ្នកខ្លះវាជួបមុខភ្លាមដល់ពេលមិនដឹងថាតើចរិតរបស់វាមិនខ្ចឹងណាមើលអញសុំសួរបន្តិចមើលអញគាំទ្រពីណាខ្ញុំគាំទ្រលោកប្រធាននងអូអញថាដឹងឈប់មិននិយាយប៉ណ្ណឹងបានអញស្គាល់ហើយច្បាស់ហីមិនស្គាល់ច្បាស់បងឯងមិនដែលឃើញមុខខ្ញុំផងគ្រាន់តែលឺហើយគាំទ្រពីណាដឹងបាត់ហើយគ្រប់គ្រាន់ណាសម្រាប់អញបងប្អូននងអញចង់បងប្អូនហើយសត្វតំណាក់នយោបាយប្រជាធិបតេយ្យស្រុកខ្មែរនោះត្រុលត្រាលត្រុលត្រាលទម្លាច់ទៅកើតប៉ុន្តែអាខ្លួនឯងក៏នៅក្នុងសណ្ណាញ់ដែរដល់ពេលបងប្អូនវិញអ្នកខ្លះគាត់ច្រឡំឃើញខ្ញុំវោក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 ចឹងណាហើយគាត់ស្មានតែខ្ញុំនៅក្រាន់បើដូចស្ដាច់កាឌីចឹងណាគាត់លូនផងមករខ្ញុំជួយខ្ញុំថាណាក៏មករខ្ញុំជួយខ្ញុំពេលមានរឿងសោកលុយគេដែរឡាការហ្នឹងខ្ញុំមកដូចគ្នាអញ្ចឹងពួកយើងជាជនរងគ្រោះទាំងអស់គ្នាទេបើសិនណាជារឿងរបស់បងប្អូនហ្នឹងវាត្រូវការលុយទៅសោកគេអើយើងទៅជាមួយគ្នាណាមិត្តរួមចលនាជាមួយគ្នាយើងស្គាល់គ្នាជួយលុយជួយកាក់យកទៅសូវគេបានហីបងអើងចេះច្បាប់ច្រើនណាស់បងអើងតវ៉ាថាអត់ទេខ្ញុំជន់រងគ្រោះដែរបងអើយអូនអើយក្មួយអើយដូចគ្នាទេពួកយើងសាពួកលហាមពួកគេជិះជន់ពួកទុនខ្សោយនឹងងើបឡើងដើម្បីផលប្រយោជន៍របស់ពួកយើងអត់ទេហើយនងអូអំខាអីហ៎តាំងតែពីចំនួនគាត់នៅអង្គការសិទ្ធិមនុស្សឲ្យតែគាត់ទៅប្រជុំប្រជាប្រដ្ឋយករឿងដីធ្លីមកគាត់ទៅតុកខ្នេះគាត់ហ៎សុំកាត់តិចយកសំណុំដីធ្លីហ្នឹងយកមកទុកឲ្យខ្ញុំតវ៉ាប្រហែលដឹកឡានណា3កម្មាស់ដល់ពេលឥឡូវគាត់ដុតចោលអស់ទៅដុតចោលអស់ទៅមកសិទ្ធិមនុស្សទៀតហ៎មកអាសិទ្ធិមនុស្សគាត់ងល់គាត់ទៀតហ៎អូដឹងស្អីទេគ្រាន់តែផ្ដិតមេដៃប្រឆាំងជាមួយអំពើពុកអលួយនិយាយពីដឹកទៅណាស់ដឹកទៅនោះគេចាប់រហូតគេស្ទាក់រហូតឲ្យអាស៊ីសេរីជួយផ្សាយសុទ្ធតែធ្វើរឿងអាទល់ទៀលទល់ទៀលក្នុងសំបុកនោះហ៎នងដឹកទៅលុចដឹកទៅកើតផ្ដិតមេដៃឲ្យបានប៉ណេះលៀនប៉ណោះលៀនគេតវ៉ាយកទៅចាក់ចោលនៅមុខរដ្ឋសភាដល់ពេលផ្ដិតមេដៃបាន2-3លៀនទៅយកទៅតវ៉ាគេទៅ
ឥឡូវគេធ្វើច្បាប់អាប្រឆាំងអំពើពុករលួយហើយក្រោយពីច្បាប់ប្រឆាំងអំពើពុករលួយខ្ញុំថាតិចទៀតជាប់គុកអគណៈបកប្រឆាំងច្រើននឹងគេចាំមើលហើយចាំមើលអាច្បាប់ហ្នឹងបងប្អូនណាអំណាចប្រមូលផ្ដុំច្បាប់មានប្រសិទ្ធភាពអីងប់គេមិនខ្លាចច្បាប់ទេធ្វើអីគេមិនកើតទេណាបងប្អូនយើងទាំងអស់គ្នាជាជនរងគ្រោះស្ដាប់កន្លែងហ្នឹងឲ្យតន់ខ្ញុំមិនឲ្យខ្ញុំមិនឲ្យបងប្អូនជឿខ្ញុំទេខ្ញុំបញ្យល់បងប្អូនឲ្យស្ដាប់គិតត្រិះរិះពិចារណាទៅថាតើអ្វីដែលខ្ញុំនិយាយវាត្រឹមត្រូវអត់